រះឡើងខ្ពង់ដូចផ្កាយសុខសបាយទាំងប្រុសស្រីសិល្បករសិល្បការនីកំពុងចាប់ក្តីសម័យសូមបើកសំពតថ្មីបន្តស្នាដៃពីគង់ណៃខ្ញុំបាទអើយ